ជំរាបសួរបាទពុកម៉ែបងប្អូនខ្ញុំបាទចំបោបាទអរគុណដែលបានជួយទេសនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះយើងយកឡាននេះមកវិញឡាននេះធ្វើទៅម្ដងហើយដែរប៉ុន្តែឥឡូវយើងយកមកបន្ថែមទៀតបាទមុនដំបូងយើងមានក្រេនៅខាងលើប៉ុន្តែក្រេនឹងវាខ្ពស់ពេកបាទឥឡូវម្ចាស់គាត់ចង់ធ្វើក្រេដើម្បីឲ្យវាតលាបន្តិចអញ្ចឹងយើងធ្វើក្រេយើងអត់ដាក់ក្រេទៅតឹងអញ្ចឹងទៀតទេយើងនឹងធ្វើក្រេតែមួយមួយចៀងហើយនឹងក្រេនឹងយើងអាចដាក់ចោះបានឬក៏លើកវាឡើងលើទៅបានសម្រាប់យើងដាក់អីបានអីទុកបាទហើយខាងនេះយើងនឹងធ្វើជាទូបាទជាខាប់នឹងមានទ្វារធំមួយដល់ខាងនេះមួយចៀងខាងនេះបាទយើងធ្វើនេះយើងប្រើជាអាលុមីនុំតែជាអាលុមីនុំហ្នឹងធ្វើជាឆ្អឹងវាបាទអញ្ចឹងសូមពុកម៉ែបងប្អូនជួយតាមដានតើយើងធ្វើទៅវាចេញជារបៀបយ៉ាងម៉េចខ្លះបាទសូមតាមដានទាំងអស់គ្នាពុកម៉ែបងប្អូនឥឡូវយើងចាប់ផ្ដើមកាត់អាលុមីនុំដើម្បីធ្វើឲ្យខាប់ណិតយើងមុនដំបូងយើងត្រូវដឹងថាខាប់ណិតនឹងយើងនឹងយើងចង់បានប្រពន្ធណាដូច្នេះឥឡូវយើងដឹងហើយប្រវែងវាប្រពន្ធណាហើយយើងដឹងថាទ្វារយើងប្រពន្ធណាឥឡូវទ្វារយើងវា2វា24 2ដងវា48 inch ដូច្នេះខាប់ណិតយើងបាត់អាចឲ្យខុសពី48 inch បានទេអញ្ចឹងយើងត្រូវកាត់ទៅលុបនោះប៉ុន្តែជាដំបូងបាទភាគច្រើនបាទបងប្អូនពេលខ្ញុំនិយាយទៅវាជួនកាលវាអត់សូវឮសូរនៅក្នុងវីដេអូឥឡូវយើងទិញ wireless microphone នេះយើងដាក់សាកមើលបើសិនជាឮមិនល្អយ៉ាងណាសូមបាទអភ័យទោសនេះជាលើកដំបូងបាទអានេះយើងដាក់នៅចំខ្លួនយើងហើយនេះយើងដាក់ទៅនឹងដោតនឹងទូរស័ព្ទហ្នឹងទៅវាស្រូបសម្លេងជា Bluetooth ទៅខំថាវាឮសូរក្រាន់បាទមុននឹងយើងចាប់ផ្ដើមកាត់អាលុមីនុំថ្មីបាទយើងត្រូវការប្រដាប់កាត់នឹងឲ្យមុតល្អដូច្នេះមុននឹងខ្ញុំចាប់ផ្ដើមធ្វើproject wine មួយមួយដែលត្រូវមុននឹងកាត់អាលុមីនុំហ្នឹងខ្ញុំត្រូវដូរអា plate ហ្នឹងផ្លែរណាបាទអានេះអាមូលណាបាទនេះគឺគេសម្រាប់កាត់អាលុមីនុំនឹងហ្មងគឺវាមានថ្មវា100ដើម្បីឲ្យវាកាត់ទៅវាស្អាតពីព្រោះអាលុមីនុំយើងអាចកាត់វាវាចបានទេបាទបើកាត់វាចពេលយើងបន្តវាទៅវាអត់នឹងទេណាវាអាចអង្គើហើយវានឹងរបូតអាចរបូតបានស្រួលជាពិសេសប៉ុណ្ណេះផងបាទយើងត្រូវការប្រដាប់កាត់នឹងឲ្យមុតខ្លាំងមែនទែនthank you.
អានេះធ្វើយូរណាស់បងប្អូនយើងត្រូវធ្វើយើងដាក់មិនដើម្បីជួនកាលឃើញខាងក្នុងវាតើវានៅតឹងវាអត់ជាប់ទេយូរវាលុងហើយអលអលវាលុងហើយតែឲ្យវាជាប់មែនទេអញ្ចឹងមិនអត់ចេះលុងទេអូខេអញ្ចឹងយើងអាខាងមុខខាងមុខនេះយើងប្រើអានេះវាលាក់ពីក្នុងដើម្បីកុំឲ្យវាទៅកុំឲ្យវាទៅពីមុខខាប់ណាត់នេះដល់ខាងក្រោយនេះយើងប្រើឯងកោនេះអាហ្នឹងយើងដាក់សូវនេះយើងសូវបញ្ចូលតាមនឹងចឹងមកចាប់វាតែមិនឲ្យស្មើគេលុំនំយើងកាត់ស្មើវាចេញមកវាស្មើល្អទាំងអស់ហ្មងចាំហើយអូខេនេះគេតែប៉ុណ្្នឹងចប់ហើយឥឡូវឆ្អឹងវាយើងចាប់ហើយហើយយើងដាក់អានេះប្រាកិននេះយើងចាប់ទៅលើនឹងចាប់ទៅនឹងដបលហើយអានេះនឹងចាប់ទៅនឹងជាងអញ្ចឹងជាងដែកពីក្នុងណាយើងកាត់មេវាហើយកាត់ឆ្អឹងលូមីនំនេះហើយហើយព្រោះជាឆ្អឹងក្រេយើងហើយឥឡូវយើងកាត់ឈើដើម្បីអីយើងដាក់ពីលើហើយយើងនឹងដាក់ពេបបងហ្វុងពីលើនឹងទៅយើងដាក់កណាត់ហើយនឹងយើងកាប់វាចប់នឹងអូខេបងប្អូនបងម៉ែបងប្អូនក្រេយើងអញ្ចឹងយើងទៅយើងដាក់នេះក្តារអញ្ចឹងមកក៏ដល់ហើយយើងដាក់ពូកយើងហ្នឹងពីលើនេះមកហើយយើងនឹងកាប់វាកណាត់ពីលើហើយកាប់វាទៅមើលស្អាតតែវានឹងមានតិចទ្វាកន្លែងនេះឥឡូវយើងមិនបាច់កាត់កន្លែងតិចទ្វាដាក់ពីលើទៅវាហើមបន្តិចទួយប៉ុន្តែវាស្អាតយើងអត់មើលទៅអត់មានកន្លែងកលិចកលុកទៀតនេះឥឡូវយើងនឹងចាប់ផ្ដើមកាប់វាកាប់កណាត់យើងនឹងពូកទៅនឹងក្តារហើយនឹងយើងចាប់វាទៅនឹងអាលុមីនំយើងឥឡូវយើងប្រើអានេះ half inch អានេះ staple gun នេះ half inch staples ដើម្បីទៅចាប់នឹងក្តារយើងហើយយើងបត់វាចេញមកយើងនឹងកាប់វានឹងបត់វាមកបាត់មកវានេះចឹងទៅវាចប់ខ្លាំងហើយនឹងចឹងគាត់បើកតាណាទេបងប្អូនយើងដាក់អឺ inch
2អ៊ីងមួយអញ្ចឹងមកឥឡូវខាបណិតយើងចិត្តហើយបាទនៅតែកាត់ឈើដាក់ពីក្រោមហើយនឹងជាហៀងវាប៉ុន្តែឥឡូវយើងមកធ្វើនេះម្ដងមិនយើងទៅទិញឈើអានេះយើងនៅខាងនេះយើងនឹងធ្វើក្រេក្រេហ្នឹងយើងអាចទម្លាក់ចុះមកក្រោមបានហើយយើងអាចលើកវានឹងដាក់កេងបានឬក៏បត់ឡើងទៅលើហើយថាចង់ដោះចេញមកយើងចាប់អាខ្ចៅនេះទៅនឹងកន្លែងនេះគេហៅ Refnat នេះប៉ុន្តែ size វាខុសគ្នាពីព្រោះយើងចង់បាក់ជើងចង់ដាក់ខ្ចៅនេះថ្មីខ្ចៅនេះធំវាធំជាងមុនវាមមជាងមុនណាមែនអីខ្លះទៅវាអត់ចុះឥឡូវយើងខៃអានេះចោលអស់ជាងទៅធ្វើដាក់នេះសាថ្មីនេះគេហៅ Refnat អានឹងយើងចាប់វាទៅនេះទៅដើម្បីយើងមានកន្លែងស្នែចាប់ខ្ចៅយើងនេះពីជាបងប្អូនឃើញហើយអញ្ចឹងយើងអត់អាចធ្វើវាឲ្យខ្លាំងនេះបានទេតែវាហួសយើងច្បាច់វាហួសកម្រិតវាក៏អត់ចប់ដែរហ្នឹងបើធ្វើមកល្មមអញ្ចឹងយើងធ្វើហ្នឹងបន្តទៀតដើម្បីអញ្ចឹងយើងនឹងចង់ចោះអានេះអាលុមីនីមដែរយើងនឹងធ្វើមេវាដើម្បីវាមានកន្លែងយើងចាប់ក្រេយើងទៅនឹងហ្នឹងយើងមានតិចចាប់នឹងក្រេទៅនឹងព្រោះនេះវាមាន channel វាអញ្ចឹងយើងហើយយើងដាក់ខ្ចៅតាមនេះចាប់ទៅនឹងហ្នឹងហ្នឹងមកមែនតើដាក់យកទៅពេលយើងដាក់ចូលនេះវាធ្ងន់តែដល់យើងកំបខំវាយើងដាក់វាស្រួលទៅអូខេចូលអូខេបងប្អូនបងប្អូននេះហើយក្រេយើងរបៀបអញ្ចឹងហើយបាទឃើញស្អាតបាទមើលអានេះយើងដាក់អាលូមីនីមនឹងខាងស្មូទាំងមកអញ្ចឹងយើងឃើញស្អាតហើយពូកយើងស្ទេកអូវវាចប់ទៅនឹងទៅខាងក្រោមក៏វាស្អាតបាទហើយ
អានេះយើងដាក់ដល់ពេលយើងចង់កេងយើងដាក់វាមកចុះក្រោមបន្តិចមកឲ្យវាស្មើអីយើងអាចកេងនៅលើនឹងបានបាទឬក៏បែកទៅហើយបែកចានបែកឆ្នាំងហើយសំតោបាទដល់រៀបចំចានឆ្នាំងក្នុងផ្ទះបាយនោះបែកឆ្នាំងអឹមដល់ហើយយើងចង់អឹមអង្គុយបើកុំឲ្យខ្លាចទឹកក្បាលនេះយើងអាចដាក់តម្លាក់វាអញ្ចេះមកយើងអង្គុយយើងផ្អែកធ្វើខ្នងកណក់ខ្នងបង្អែកយើងក៏បានឬក៏យើងទុកអញ្ចេះហើយយើងលើកឲ្យវាខ្ពស់បន្តិចទៅណាហើយដាក់អីវ៉ាន់យើងទុកនៅលើនឹងទៅយើងកុំឲ្យបាក់ឬអានឹងក៏បានបាទអញ្ចឹងយើងអាចកេងបានម្នាក់ទៀតនៅលើនេះបាទអានេះมันខ្លាចបាក់អីมันខ្លាចដាច់អីពីព្រោះខ្ចៅយើងនេះ3អ៊ីនចូលទៅក្នុងនេះចូលទៅនឹងតួដបូលឡាននឹងមិនមែនដបូលទេអាមេវានឹងជក់ចប់ក្នុងនឹងបាទខ្ចៅពីរធំធំនេះអត់បាទអាចបានទៅងន់400 pound ឬក៏កំណត់វា1200ប៉ុន្តែយើងអាចដាក់បាន400 pound នឹងគឺក្រំទីអត់ដាច់បាទដូច្នេះយើងអត់មានអ្នកណា400 pound ទេមកកេងនៅនេះបាទនេះអូខេហើយឥឡូវយើងធ្វើអាកាប់នឹងយើងនឹងដល់โอเคนายจะจับขาวบ่ให้บ่าวๆครับนิดยืนครับนั่นของท่องบ่าเฮ้ยครับนั่นเรียงท่องบ่เรียงบ่ยังปุ๊กนี้จ๊อกกรามจ๊ะเฮ้ยครับนั่นบ่าจังเรียงจิอินติกแต่อดอียังอาจแม่นจะปุ๊กได้บ้านนะยังบันจะเต้าเฮ้ពួកយើងខាងក្រោមនេះយើងអាចអង្គុយបានអានេះដល់ពេលយើងនៅឆិនអញ្ចឹងយើងអង្គុយបានអង្គុយលេងក្រោយនេះបានបាទចេញមកស្អាតហ่ะហើយហើយពុកម៉ែបងប្អូនបាទឡាននេះហើយហើយបាទធ្វើតែប៉ុណ្្នេះទេឥឡូវយើងអាចបាទខាងយើងអាចកេងខាងក្រោមនេះបាន2នាក់តលីស្រួលពួកនេះនឹងដាក់មកកដាលនេះមកណាមាននេះឈើនេះត្រឡប់មកអញ្ចឹងមកយើងអាចដាក់ពុកនេះពីលើអាចកេងខាងក្រោមនេះបាន2អ្នក3អ្នកស្រួលហើយលើនេះបានម្នាក់ទៀតហើយនឹងខាងមុខក៏បានដែរបាទយើងអាចកេងបានទាំង4អ្នកអស់អូខេហើយនេះ cabinet នេះមើលបាទធំធំ18 inch នេះយើងអាចដាក់ឯវ៉ាន់ក្នុងនឹងបានទៀតទៅពី2បាទទ្វារ2ហើយ cabinet ក៏ធំបាទអានេះយើងអាចលើកវាឡើងទៅលើតែមកយើងអាចអង្គុយនេះទៅវាផុតក្បាលឬក៏ដាក់អញ្ចេះយើងអាចកេងនៅលើនឹងបានម្នាក់អង្គុយក្រោមនេះក៏បាន4នាក់តែបើយើងមានតុនៅកដាលនេះផងរឹតតែប្រសើរទៀតបាទយើងអាចញ៉ាំអីបាននៅក្រោយនេះបាទទ្វារនៅពីក្រោយចេះមកមើលទេសភាពអីស្អាតទៀតទៅ
បាទស្អាតពិតជាស្អាតមែនអញ្ចឹងអឺតែប៉ុណ្នេះឯងវីដេអូនេះអឺសូមអរគុណបាទបងប្អូនដែលបានជួយអឺទស្សនាបាទ complete subscribe to channel របស់ខ្ញុំនេះហើយនឹងចាំជួយមើលវីដេអូប្លែកប្លែកទៅមុខទៀតអឺឡាននេះទៅក្រោយនឹងទៅ camping ហើយហើយយើងនឹងអឺទៅ camping អឺដែរតែទៅកន្លែងផ្សេងគ្នាបាទអឺម្ដងនេះក៏ស្អាតដែរយើងទៅម្ដងនេះសូម complete ជួយតាមដានបងប្អូនហើយនឹងជួយ subscribe ជួយ share វីដេអូនេះ complete សាខ្ញុំបាទឈ្មោះបងសូមអរគុណសូមជម្រាបលាបាយបាយ